ស្វាគមន៍មកកាន់ការថ្វាយបង្គំនិងស្ដាប់ព្រះបន្ទូលប្រចាំថ្ងៃសូមស្ដាប់ទាំងពិចារណានៅបទគម្ពីរនេះជាមួយគ្នានិខមនាងចំពុកទី33ខ18ដល់23លោកម៉ូសេទូលថាសូមព្រះអង្គបង្ហាញសិរីរុងរឿងរបស់ព្រះអង្គឲ្យទូលបង្គំឃើញផងព្រះអង្គម្ចាស់មានព្រះបន្ទូលថាយើងនឹងសម្ដែងសេចក្តីសប្បុរសរបស់យើងហើយយើងប្រកាសឈ្មោះយើងជាព្រះអង្គម្ចាស់នៅចំពោះមុខអ្នកយើងនឹងមានចិត្តមេត្តាករុណាដល់នរណាដែលយើងមេត្តាករុណាយើងក៏មានចិត្តអាណិតអាសូរដល់នរណាដែលយើងអាណិតអាសូរដែរព្រះអង្គមានព្រះបន្ទូលទៀតថាអ្នកមិនអាចឃើញមុខយើងបានទេត្បិតគ្មានមនុស្សណាអាចមើលឃើញមុខយើងហើយមានជីវិតតទៅមុខទៀតឡើយព្រះអង្គម្ចាស់មានព្រះបន្ទូលថាចូលឈរនៅចិត្តយើងលើដុំថ្មនៅកន្លែងនេះពេលសេរីរុងរឿងរបស់យើងឆ្លងកាត់តាមនេះយើងនឹងលាក់អ្នកក្នុងក្រហែងថ្មហើយយកដៃរបស់យើងមកបាំងអ្នករហូតដល់តែយើងឆ្លងផុតទៅបន្ទាប់មកយើងនឹងដកដៃចេញហើយអ្នកនឹងឃើញយើងពីក្រោយតែគ្មាននរណាអាចឃើញមុខយើងទេតើព្រះជាម្ចាស់បានបើកសម្ដែងអ្វីខ្លះដល់លោកអ្នកបងប្អូនតាមរយៈបទគម្ពីរនេះ Hallelujah ព្រះវរបិតាដែលគង់នៅឋានសួគ៌កូនសូមចូលមកឯទ្រង់ដោយសេចក្តីគោរពកោតខ្លាចត្បិតគ្មានអ្នកឯណាដូចជានាមទ្រង់ដែលពេញដោយចេស្តាជានាមដែលខ្ពង់ខ្ពស់ឧត្តមកូនសូមលើកតម្កើងនិងថ្វាយសិរីរុងរឿងដល់ទ្រង់ទ្រង់តែងតែការពារនិងគ្របបាំងទូបង្គំដោយសិរីរុងរឿងលាក់ទូបង្គំក្នុងព្រះហស្ថរបស់ទ្រង់កូនអរព្រគុណចំពោះសេចក្តីមេត្តាករុណានិងអរព្រគុណគ្រប់ទាំងព្រះបន្ទូលក្នុងថ្ងៃនេះកូនសូមថ្វាយការលើកតម្កើងព្រះនាមព្រះដ៏ខ្ពង់ខ្ពស់បំផុតគឺព្រះយេស៊ូវគ្រីស្ទ Amen.